ព្រះវិហារព្រះវិហារវត្តចន្ទបតីហើយវត្តខ្លាកហឹមនេះថតពីខាងកើតមានដើមត្នោតអមចំពីមុខប៉ុនគាត់រៀងឆ្កើបបន្តិចដោយសារយើងមានម៉ង់មួយនៅចំពីមុខពីម៉ង់ហ្នឹងគឺធ្វើយូរហើយតាំងពីមានស្រះនៅក្បែរនេះនេះកន្លែងនេះស្រះតែលើចាក់លុបហើយលុបស្រះហ្នឹងទៅក៏ព្រិចទៅធ្វើស្រះហ្នឹងកើតនោះវិញនោះហ្នឹងកើតនោះឆ្ងាយពីកំសាន្តទេសភាពវត្តខ្លាខឹមបន្តិចថតពីខាងកើតទៅក្រោយចូលឆ្នាំប្រហែលថ្ងៃចែកដីរួមចែកដីប្រសពផងចែកដីរួមផងពុទ្ធបរិស័ទចំណោះជើងវត្តណាដែលអត់មានលទ្ធភាពធ្វើចែកដីទេយកមកតម្កល់នៅចែកដីនេះបានមានរូបកេណោទេពនំរូបទេពនំមិនមែនកណោទេហៅថាទេពនំដើមពូនោះរាប់រយឆ្នាំហើយដើមពូនោះវាចាស់ចាស់អាយុ9អាយុ8អីក៏ថាដឹងក្តីមកដើមពូប៉ុណ្្នឹងហើយក្នុងសាលាឆាន់នៅខ្លោងទ្វារខ្លោងទ្វារធ្វើពីខាងលិចស្របជាមួយនឹងផ្លូវហើយនឹងដងទន្លេទន្លេសាបដៃទន្លេសាបតែមកពីស្ពានជ្រោយច្វាមកតាមស្ពានភ័យក្តាមហើយទិដ្ឋភាពនេះគឺនៅតាមដងទន្លេសាបហ្នឹងតែពីបើយើងគិតចម្ងាយពីព្រៃក្តាមមកដល់ហ្នឹងគឺមកដល់ទីនេះហ្នឹង50គីឡូជាងអូលោកប្រមាណអង្គកំពុងធ្វើអីហ្នឹងបោកអូបោកតុងភាពអ
ក្តៅអញ្ចឹងទៅរៀងបាំងកសែងបន្តិចវាសាក្តៅថតនេះថតពេលព្រឹកប្រហែលម៉ោងជាង10តែក្តៅណាស់ប្រគេនចែកជូនញាតិញោមកំសាន្តទេសភាពអ្នកសុកទន្លេបើ